សូមស្វាគមន៍ទស្សនិកជនប្រិមិត្តអស់លោកលោកស្រីនិងកញ្ញាជាទីរាប់អានគណៈពេលនេះបងវ៉ារំទស្សនិកជនប្រិមិត្តអស់គ្នាមកតាមដាននៅអត្តបទសារព័ត៌មានមួយអាចារ្យអេរុងការីគុណជាខ្លាំងក្រោយពេលនិយាយឌីលគ្រូបង្រៀនទូទាំងប្រទេសរាជធានីភ្នំពេញករណីគ្រូបង្រៀនម្នាក់ដែលបង្រៀនសិស្សយកលុយ 60,000 រៀលនៅសាលាសន្ធមមុខត្របានមហាជនជាច្រើនផ្ដោតយកមកធ្វើជាប្រធានបទនិងរិះគន់យ៉ាងចាស់ដែរទៅលើគ្រូបង្រៀនម្នាក់នេះ រហូតធ្វើឲ្យក្រសួងដោះស្រាយនិងចាត់ការទៅតាមផ្លូវច្បាប់រួចរាល់ទៅហើយផងដែរស្របពេលជាមួយគ្នានេះដែរនៅក្នុងវិទ្យុ ABC ដែលមានអាចារ្យ A ជាចាងវាងវិទ្យុមួយនេះក៏បានលើកយកបញ្ហាខាងលើមកធ្វើជាប្រធានបទនិយាយរិះគន់ចំពោះគ្រូបង្រៀនដែលបានយកលុយសិស្សនោះនិងបន្តនិយាយរិះរិលដល់គ្រូបង្រៀនក្នុងយុគសម័យថ្មីនេះដែលប្រកាសនេះធ្វើឲ្យមហាជនក៏ដូចជាគ្រូបង្រៀនល្អល្អអាចទទួលយកបានចំពោះការប្រមាថរបស់អាចារ្យ A ទៅលើគ្រូបង្រៀនលោកល្អឯទៀតហួសចិត្តនឹងឆ្លើយតបទៅវិញដោយមិនអាចទទួលយកបានចំពោះការប្រមាថរបស់អាចារ្យ A ទៅលើគ្រូបង្រៀនបែបនេះជាក់ស្ដែងក្រោយពីឃ្លីបវីដេអូរបស់វិទ្យុខាងលើបានបង្ហោះរួចក៏ស្រាប់តែផ្ទុះការរិះគន់និងមានអ្នកចែករំលែកតៗគ្នាដោយមានការបញ្ចេញមតិយោបល់មិនគ្រប់ត្រួតចំពោះការលើកឡើងរបស់អាចារ្យ A បែបនេះជាមួយគ្នានេះដែរនៅលើគេនី Facebook Page ឈ្មោះ គ្រូ Teacher of Cambodia បានមកចេញមតិទទួលយកមិនបានចំពោះសម្ដីប្រមាថមើងងាយរបស់អាចារ្យ A បែបនេះថាភេកបេះដូងគ្រូសាគ្រូបង្រៀនកម្ពុជាសូមពំយល់ស្របនឹងសម្ដីអាចារ្យ A ដែលហ៊ានពោលពាក្យដៀលថ្មេះដល់គ្រូបង្រៀនក្នុងយុគសម័យនេះនោះឡើយសំណេរដកស្រង់សម្ដីរបស់អាចារ្យ A វិស្យុ ABC ទូនីតិរបស់គ្រូក្នុងយុគសម័យនេះគាត់បាននិយាយរៀបរាប់ថា គ្រូបង្រៀនសិស្សឲ្យស្អប់គណៈបកប្រជាជនតាំងពីដើមមកគ្រូមានទូនាទីផឹកស្រាជាមួយនឹងសិស្សគ្រូលេងតែ Facebook អត់បង្រៀនសិស្សសោះគ្រូនឹងធំចុយមរាយហើយជាពិសេសតាមស្រុកស្រែមានអំណាចគ្មានអាណាធំដល់គ្រូបង្រៀននឹងស៊ីប្រាក់ខែច្រើនជាងប៉ូលីសទាហាន PM ដែលធ្វើការពេញ 24 ម៉ោងចំណែកគ្រូវិញមួយឆ្នាំធ្វើការតែ 5 ខែ បាទធំវិញមួយថ្ងៃបង្រៀនតែកន្លះពេលតែប៉ុណ្ណោះគ្រូបង្រៀនល្អចុយមរាយទាំងអស់អាក្រក់តែមួយនឹងសោះនៅពេលមានពាក្យប្រមាថជាច្រើនទៀតដែលអត់បានដកស្រង់អាចារ្យអេគឺឌីលគ្រូទាំងអស់ទូទាំងប្រទេសហើយកំពុងតែញុះញង់ឲ្យមានមហាជនស្អប់គ្រូ ក្នុងនាមខ្ញុំជាគ្រូម្នាក់ពិតជាមិនអាចទទួលយកពាក្យប្រមាថទាំងអស់នេះបានឡើយអ្នកខ្លះនិយាយថាគេនិយាយតែគ្រូដែលអាក្រក់បានប្រព្រឹត្តអញ្ចឹងបើយើងស្អប់ហើយកុំរើសដាក់ខ្លួនប៉ុន្តែអាចារ្យអេគឺកំពុងតែដៀលគ្រូទូទាំងប្រទេសសុខថាតើក្នុងនាមយើងជាគ្រូមួយរូបដែលអាចទទួលយកបានដែរឬក៏អត់ ពេកខាងលើនេះក៏បានស្នើសុំឲ្យក្រសួងអប់រំយុវជននិងកីឡាជួយមានវិធានការចំពោះរឿងរ៉ាវមួយនេះដើម្បីស្វែងរកភាពស្អាតស្អំឲ្យគ្រូបង្រៀនទូទាំងប្រទេសដែលល្អត្រឹមត្រូវពិតប្រាកដនេះគឺជាអត្ថបទសារព័ត៌មានមួយទាក់ទងជាមួយនឹងអាចារ្យ A បានរិះគន់យ៉ាងខ្លាំងៗទៅលើគ្រូបង្រៀនទូទាំងប្រទេសដែលធ្វើឲ្យមហាជនក៏ដូចជាគ្រូល្អល្អ ទទួលយកមិនបានចេះដាច់ខាតចំពោះការប្រមាថមើងងាយទៅដល់គ្រូទូទាំងប្រទេសដែលខំប្រឹងប្រែងបង្ហាត់បង្រៀនកូនសិស្សឲ្យក្លាយទៅជាមនុស្សល្អក្លាយទៅជាទំពាំងស្នងរស្មីដែលប្រទេសជាតិទាំងមូលមិនអាចខ្វះបានទាក់ទងជាមួយនឹងអត្ថបទសារព័ត៌មាននេះជានាទីបញ្ចប់ហើយ អរគុណចំពោះការតាមដានរបស់ប្រិយមិត្តខណៈពេលនេះខ្ញុំបាទសូមជម្រាបលាអធិស្ឋានចំពោះកំហុសខុសឆ្គងដោយប្រការណាមួយពីខ្ញុំបាទនឹងវិលជួបគ្នានៅឱកាសក្រោយជាបន្តទៅទៀត